លោកស្រីវិជ្ជបណ្ឌិតយុគសម្បត្តិរដ្ឋលេខាធិការប្រចាំការក្រសួងសុខាភិបាលបានឲ្យដឹងនៅព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2023នេះថាលទ្ធផលតេស្ត H5N1 ដែលបញ្ជាក់ដោយវិទ្យាស្ថាន Pasteur និងវិទ្យាស្ថានសុខភាពសាធារណៈកាលពីយប់មិញសរុបចំនួន29អ្នកដែលជាអ្នកប៉ះពាល់ជាមួយអ្នកស្លាប់គឺអវិជ្ជមានទាំងអស់រួមទាំងការពិនិត្យគ្រប់គ្រងឪពុកអ្នកជំងឺផងដែរមន្ត្រីជាន់ខ្ពស់សុខាភិបាលរូបនេះបានថ្លែងបន្តថាទោះជាលទ្ធផលអវិជ្ជមានជំងឺប្រសាទបាសៃទាំងអស់ក៏ដោយក៏មន្ត្រីយើងទាំងអស់គ្នានៅតែបន្តដុតដៃដុតជើងធ្វើការជាមួយអាជ្ញាធរមូលដ្ឋានមិនមែនតែខេត្តព្រៃវែងទេយើងធ្វើទូទាំងប្រទេសដោយអប់រំដល់ប្រជាពលរដ្ឋមានការយល់ដឹងនិងផ្សព្វផ្សាយស្ពតអប់រំផ្ដាសាយបាក់សីតាមទូរទស្សន៍នានាសហគមន៍និងបណ្ដាញសង្គមលើពីនេះមន្ត្រីឆ្លើយតបបន្ទាន់របស់យើងកំពុងបន្តតាមដាននៅខេត្តព្រៃវែងក៏ដូចជាខេត្តផ្សេងៗទៀតផងដែរដើម្បីឲ្យប្រកាសប្រជាថាជំងឺនេះមិនអាចរីករាលដាលនៅខេត្តផ្សេងៗទៀតដូច្នេះហើយយើងបានធ្វើតេស្តទៅអ្នកពាក់ព័ន្ធផ្ទាល់ហើយលទ្ធផលគឺអវិជ្ជមានរួមទាំងឪពុកដែលឆ្លងពីកូនស្រីដោយការរាប់មេរោគក្នុងខ្លួនតិចណាស់ឥឡូវនេះគាត់អវិជ្ជមានដែរហើយអ្នកផ្សេងផ្សេងទៀតយើងកំពុងស្រាវជ្រាវបន្តនឹងអប់រំជីវរដ្ឋឲ្យអនុវត្តវិធានការសុខាភិបាលឲ្យបានខ្ជាប់ខ្ជួននេះបើតាមការបញ្ជាក់បន្ថែមរបស់លោកស្រីវិជ្ជបណ្ឌិតយុគសម្បត្តិសូមជម្រាបថាក្រសួងសុខាភិបាលបានរកឃើញជំងឺផ្ដាសាយបាក់សៃមួយករណីនៅខេត្តព្រៃវែងកើតលើកុមារីអាយុ11ឆ្នាំ6ខែរស់នៅភូមិរលាំងឃុំរំលេចស្រុកស៊ីធូកណ្ដាលខេត្តព្រៃវែងដែលបានស្លាប់កាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2023